ខ្ញុំចតលើខឿនអត់មានបានប៉ះផ្លូវទេណាខ្ញុំចតលើខឿនណាអត់មានប៉ះផ្លូវទេប៉ុន្តែម៉ែគេថតគេថតពវៀនធ្វើម៉េចឲ្យឡើងឯងលយជាងក្រៅពីអាមកមានសតខ្លាយភ្លើងហ៎អូនមានសតខ្លាយភ្លើងហ៎អូនប្តឹងហ៎ប្តឹងអីខ្ញុំឡាយជេមនុស្សផ្លែល្វាតាហើយអ្នកប្តឹងរឿងអីឈួតទេបងប្អូនអើយគេហាមអត់ឲ្យខ្ញុំឡាយទេមានអ្នកតេកាមានអ្នកតេកាហាមមិនឲ្យខ្ញុំឡាយទេបងប្អូនគេបងប្អូនគេតែមកតែមកបន្តបន្តទៀតកាក់កុំឲ្យខ្ញុំឡាយព្រោះអីគេកំពុងតែប្រមូលឯកសារប្តឹងខ្ញុំហើយបងឯកសារគេបងឯកសារទឹកភ្លើងឯកសារបងរំលោះផ្ទះឯកសារបងរំលោះឡានឯកសារចម្ពាក់លុយគេប្រមូលអាហ្នឹងមកមែនហ៎មកឈឺចាប់អីគេមើងងាយដូចគ្នាអ្នកឯងមើងងាយបងប្អូនខ្ញុំក៏ខ្ញុំឈឺចាប់ដូចគ្នាដែរហ៎ឈឺចាប់អត់ខ្ញុំមើងងាយប៉ុណ្ណឹងយកអារម្មណ៍ដូចគ្នាសួរថាខ្ញុំបានប៉ះពាល់អ្នកឯងនៅហ៎ខ្ញុំបានប៉ះពាល់ក្បាលអ្នកឯងនៅខ្ញុំបានយករូបអ្នកឯងផុសក្នុងផេកខ្ញុំនៅទាំងប្អូនអ្នកឯងស្រវឹងបើកឡាននេះបុកកង់បីខ្ញុំចេញលុយសងនេះបុកប៉ះឡានខ្ញុំខ້ອຍរាប់ម៉ឺនដុល្លារនេះខ្ញុំមានបានផុសមុខប្អូនអ្នកឯងនៅហ៎អាដំបងកាត់នេះអារលេរលើដូចឡើងលុបលេខឈួតឈួតអាសតឯងយករូបវាផុសបងប្អូនគិតមើលបើយើងបានយករូបវាផុសវាផុសអញ្ចឹងទៅវាសមណាអាបងប្អូនហើយវាសាកសមហើយយើងនេះវាលមាស់យើងនេះវាលមាស់យករូបគេទៅផុសអឺអញ្ចឹងគេជេរទៅវាសាកសមគ្នាវាស្មើគ្នាតានេះគ្មានបានផុសរូបវាមកស្លាប់ហើយវារលែរលើលមាស់ហើយលមាស់ដាក់លមាស់លមាស់ម៉ែលមាស់វាធ្វើឲ្យឯងនឹងប៉ះពាល់វាអញ្ចឹងតែឈ្មោះវាក៏មិនបានប៉ះផងមិនដឹងថាឈ្មោះវាឈ្មោះអីផងអាដំបល់កាញ់ឈួតទេបងប្អូនដឹងហេតុអីអត់ដឹងហេតុអីវាគម្រាមប្តឹងខ្ញុំអត់ព្រោះអីខ្ញុំមានវីដេអូរបស់វាហើយខ្ញុំអត់បានគួសមហៅអ្នកឯងបងទៀតទេព្រោះអ្នកឯងហៅខ្ញុំវាដូចគ្នាទាំងប្រពន្ធទាំងប្តីទាំងអ្នកសម្របសម្រួលប្រពន្ធប្តីអ្នកសម្របសម្រួលហៅខ្ញុំវាវាពេញមាត់វាដូចគ្នាស្មារភាពគ្នាអ្នកអូនអូនជាងហងស្ដីបង0.6 56ជាប់គុក6ខែដកពាក់មីឲ្យពីណីរាយ10រយពាន់មើលអូយបណៃច្រើនណាបងបណៃចឹងបងហ៎ហ្នឹងហើយបងបងស៊ីនួន0.56អាកលខ្ញុំមានវីដេអូគាត់ទាំងអស់ការសំណេះសំណាលជាមួយខ្ញុំនេះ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 ប្តឹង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 នេះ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 វីដេអូណែក្នុងដៃខ្ញុំប្តឹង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 ចាប់ទៅប្រមូលប្រមូលប្តឹងហើយមិននេះភ្លើងនេះនេះប្តឹងថ្ងៃហ៎លេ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 ប្តឹងប្តឹងចាប់ទៅនេះប្តឹងចាប់ប្រមូលប្រមូលឯកសារឯកសារបងភ្លើងឯកសារចាក់លុយគេប្រមូលអស់មកប្តឹងខ្ញុំមកតែកុំភ្លេចវីដេអូនេះឯងនៅក្នុងដៃខ្ញុំទាំងអស់ពេលមានរឿងហេតុការណ៍ហាមមិនឲ្យខ្ញុំថតវីដេអូទេហាមក្រុមខ្ញុំមិនឲ្យថតវីដេអូទេខូចម៉េះចេះម៉េះតែខ្ញុំនៅតែឲ្យគេថតតបានគ្រប់ជ្រុងថតទាំងអស់ព្រោះអីខ្ញុំអត់ទុកចិត្តទេមែនចេញមកចេញកតុយមកមែនអូច្រឹកថោងតែខ្ញុំអត់ដឹងថាហ្នឹងមួយឯងទេណាខ្ញុំអត់ដឹងថាហ្នឹងមួយឯងអត់ទេមិនដឹងថាមួយឯងអត់ទេអាហ្នឹងមួយឯងអត់អាមួយផុសហ្នឹងមួយឯងមែនងាប់បើអាមួយនឹងផុសជាមួយឯងឆោកទៀតសាហាវណាអានេះខ្ញុំនិយាយខ្ញុំនិយាយប្រហើប្រហើទៅណាបើខ្ញុំអត់ដឹងប៉ះណាគេបងគាត់ថាខ្ញុំឃើញអាមួយហ្នឹងវាវាខ្ញុំឃើញអាមួយផុសហ្នឹងវាវារឿងខ្ញុំវាខ្ញុំពេលខ្ញុំអានអា status ហ្នឹងទៅមានតែឈឺឈឺហើយខ្ញុំគិតថាខ្ញុំទៅខ្ញុំស្គិនសតផុសមកនេះអញ្ចឹងទេនេះអញ្ចឹងប្តឹងចេញទៅប្តឹងអីគេបងសូលីនអើយខឹងហ៎បងប្តឹងអីគេ កត ហ៎បង មួយទៀតអាការបុកអាការអាការអាការដែលអាអឺគេគេបុកឡានបុកបុកហ្នឹងណាមានពូមួយហ្នឹងណាគាត់យកម៉ូតូគាត់ត្រាក់ត្រាក់មកដឹកអាជនបកហ្នឹងចេញទៅប៉ុន្តែបានក្រុមក្រុមពួកខ្ញុំតំណាងតើតំណាងទៅខាត់តាន់ខ្ញុំថតបានវីដេអូហ្នឹងបងប្តឹងបានទេប្តឹងអាពេលហ្នឹងមួយបានទេបងបងស្ដាប់ខ្ញុំនិយាយណាស្ដាប់ខ្ញុំនិយាយស្ដីវលៈស្ដីស្ដីម៉ាត់អានេះស្ដីបងប្អូនស្ដាប់ខ្ញុំស្ដាប់ខ្ញុំនិយាយណានេះវីដេអូចាទុកហ្នឹងហើយរតនារដ្ឋារតនាពេលឡាពេលជន់បង្កបុកតុកតុកហើយរុញទៅបុកឡានខ្ញុំពេលនោះជនបង្កស្រវឹងដែលមានជាតិអាល់កុលក្នុងខ្លួន0.56ក៏ស្រាប់មានតែបុគ្គលមិនក៏ស្រាប់តែមានបុគ្គលម្នាក់ជិះម៉ូតូកធាក់ធាក់ធាក់មកមានបំណងចង់ដឹកជនបង្កចេញទៅតែយើងថតវីដេអូតាន់ហើយយើងខាត់តាន់ប្តឹងគាត់បានទេបងយើងអាចប្តឹងអានេះបានអត់ខ្ញុំមិនសូវដឹងបើថាប្តឹងបានខ្ញុំដាក់ពីប្តឹងនេះបើថាខ្ញុំវាអត់មានជំនាញប្តឹងទេបងណាខ្ញុំវាអត់មានជំនាញខាងប្តឹងដោយបងទេហើយនៅក្នុងបញ្ជីឈ្មោះខ្ញុំនៅខាងក្រសួងមហាផ្ទៃក៏អត់សូវមានឈ្មោះខ្ញុំប្តឹងគេដែរវាអត់មានទេព្រោះវាមិនមែនជំនាញរបស់យើងណាវាអត់មានជំនាញរបស់យើងហើយគិតថាវាវាអត់បានការវាខ្ជិលណាស់បានបងបានទេប្តឹងបានអត់ករណីបើមានបុគ្គលម្នាក់ចង់ដឹកជនបង្កទៅអញ្ចឹងណាលក្ខណៈដូចបំបត្តិផុសតាងអញ្ចឹងណាយើងប្តឹងបានអត់បងប្តឹងបានអូប្តឹងបានអូចេះយកខ្ញុំមានវីដេអូបងខ្ញុំមានវីដេអូហ្នឹងវីដេអូខ្ញុំមានទាំងអស់និយាយពាក្យសម្ដីបងគ្រប់ម៉ាត់ខ្ញុំមានវីដេអូទាំងអស់បងនិយាយចំទៅថាខ្ញុំប្រមូលផុសតាងឲ្យមួយឯងទេព្រោះខ្ញុំខានមួយឯងមានវីដេអូខ្ញុំហ៎ព្រោះដោយសារតែវីដេអូខ្ញុំបងមួយឯងថតបានក៏មានបញ្ហាដែរព្រោះអីខ្ញុំបាននិយាយហើយថាខ្ញុំអត់ទាសំណងទេបើសិនជាបងសុំទោសនៅពេលដែលបងសុំទោសខ្ញុំអត់ទាសំណងទេខ្ញុំអត់ទាសំណងទេហើយខ្ញុំសំណូមពរបងពាក្យសម្ដីដែលបងនិយាយសូមឲ្យជាពាក្យពិតទៅប្រាប់អ្នកផ្សេងកុំឲ្យអ្នកអត់នៅក្នុងហេតុការណ៍ហ្នឹងក៏គិតមកខ្ញុំនេះអាក្រក់វាទៅជាងឯងល្អពេកល្អហួសឯងយល់ពេកល្អហួសហេហាហាហឹអើបងប្អូនហើយគេទេមកផ្ដាំមុនហ្នឹងថាកុំឲ្យខ្ញុំឡាយអីព្រោះអីខ្សែគេធំតែខ្ញុំជឿនិយាយខ្សែគេឈ្មោះអីជឿនិយាយប៉ះខ្សែបងមើលមុខមួយនេះណាមើលមុខមួយនេះណាខ្ញុំអត់ចេះលេងខ្សែទេណាខ្ញុំជឿលើអ្វីដែលត្រូវទៅសួរនៅម្ដុំត្រីកោណអាថ្ងៃកើតហេតុនៅពេលដែលម៉ែបោះពីសម្ដីមករឿងអាងខ្សែខ្ញុំនិយាយកន្លែងហ្នឹងហ្មងខ្ញុំស្រែកលឺលឺហ្មងខ្ញុំថាខ្សែមិនខ្សែខ្ញុំមិនដឹងឡានខ្ញុំចតលើខឿនជិះឡានមកបុកកង់3បុកឡានខ្ញុំហើយមកលេងខ្សែមកខ្ញុំខ្ញុំមានបងប្អូននៅម្ដុំត្រីកោណធ្វើសាក់សីគេថានេះហើយគេធ្វើសាក់សីបានព្រោះវាជាការពិតហ៎មនុស្សល្អមកខ្ញុំសូមនិយាយពីចរិតរបស់គាត់នេះគាត់ល្អខ្លាំងបងប្អូនល្អហ่ะនិយាយចាំទៅមនុស្សគាត់ល្អព្រោះអីខ្ញុំឃើញគាត់ផុសហ្នឹងគាត់ថាគាត់ស្អប់សង្គមហ្នឹងណានេះនេះខ្ញុំតាហ្នឹងបងឯងនិយាយមែនអត់បងឯងនិយាយមែនអត់អាពាក្យហ្នឹងនេះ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 អាពាក្យនេះបងឯងអ្នកនិយាយឬក៏បងឯងមិនឬក៏អ្នកអ្នកផ្សេងនិយាយបងឯងនិយាយចប់បដ ாய் បងឲ្យបងឈួតសពហើយបងឯងទៅនិយាយឈួតឈួតអញ្ចឹងបងខ្ញុំមិនជឿថាបងឯងជាមនុស្សដែលល្អបងឯងនិយាយពាក្យអាថោកទៀតអញ្ចឹងទេបងឈឺទេឈឺទេអង្គុយស្ដាប់ខ្ញុំខ្ញុំខ្ញុំនិយាយឈឺអត់តែបើឈឺបាយឈួតទៀតនេះបើខ្ញុំមិននិយាយចំឈ្មោះបងឯងណាអីឈួតទេនេះនេះបងឯងនិយាយថានេះខ្ញុំពិតជាសង្វេគដល់សង្គមនោះខ្លាំងណាស់វ៉ូអាមលឺល្អអាមលឺល្អសង្វេគណាស់នៅពេលដែលមិត្តភ័ក្តិរបស់ហេងហ្នឹងណាផឹកស្រាសវឹងហើយបើកឡានរេទៅបុកគេហើយអត់សងគេត្រឹមតែ3000ដុល្លារទាំងម្ដាយគេស្រក់ទឹកភ្នែកមុខហែងហើយសង្វេគអត់ហ៎ណាគេចេះហែងថាទុកបងប្អូនស្ដាប់ណាវានិយាយឡើងណាវាថាសង្គមហ្នឹងវាសង្វេគដល់សង្គមហ្នឹងណាហាហែងសង្វេគហ៎ហែងគួរតែសង្វេគពិតប្រាកដ ដែលឡានហែងហ្នឹងវាបានទៅបំផ្លាញគ្រួសារមួយបំផ្លាញឆ្នាំងបាយគេគ្នារស់ដោយសារធ្វើអនាម័យប្រាក់ខែ100ជាងគ្នារស់ដោយសាររត់តុកតុកចិញ្ចឹមជីវិតតែហែងគ្នាហែងនេះផឹកសវឹងទៅបុកគេខូចកង់បីដេកពេទ្យអត់បានទៅរកស៊ីមិនបានរកលុយអញ្ចឹងកាពះអាហ្នឹងបានហែងគួរសង្វេគអាឡុកអាលើអាឡុកទៅគ្រឿងហែងសង្វេគខុសអាឡុកខឹងអត់ខឹងអត់ហ៎អ្នកឯងបានកែប្រែមនុស្សស្រីម្នាក់ដែរញញឹមមុខអ្នកឯងណាមនុស្សស្រីម្នាក់ដែរញញឹមមុខអ្នកឯងនិយាយពាក្យព្រោះជាមួយអ្នកឯងឲ្យខ្លាយទៅជាមនុស្សពូកែជេរគិតមើលហឹមមិនដែរហោទំនុកប្តឹងខ្ញុំចេញនៅហោទំនុកប្តឹងខ្ញុំចេញនៅកុំភ្លេចណាអ្នកឯងហើយនឹងបងស្រីអ្នកឯងបាននិយាយថាខ្ញុំផុសហ្នឹងខ្ញុំមានផុសចំឈ្មោះណាខ្ញុំមានផុសចំឈ្មោះគេណាដូចគ្នា skin សមកផុសហ្នឹងខ្ញុំមានដឹងអាហ្នឹងបងឯងណាហាហើយហ្នឹងបងឯងមែន account ពិតប្រាកដអត់ផុសហ្នឹងបើ account ពិតប្រាកដបងឯងយក account ពិតប្រាកដបងឯងខ្ញុំផុសមើលសិនណាថាបានផុសហ្នឹងអត់បានមក account ដែលបងឯងកំពុងលេងមាន friend ប្រហែលពាន់នាក់បងឯងអេទៀវផុសរាល់ថ្ងៃហើយបងឯងផុសហ្នឹងនេះបងឯងយកខ្ញុំមើលមកបានខ្ញុំជឿថាហ្នឹងបងឯងអ្នកផុសដឹងខ្ញុំមកខ្ញុំសួរអារម្មណ៍អ្នកឯងអ្នកឯងខឹងអត់ស្ដីម៉ាក់អ្នកឯងខឹងអត់ដែលខ្ញុំសម្រួលមិនទាលុយអ្នកឯងសូម្បី100លើខ្មែរតែអ្នកឯងមកផុសឌៀមដាមខ្ញុំនេះសួរតែខ្ញុំខឹងអត់ហ៎អាណាចិត្តព្រះហ៎អាណាចិត្តព្រះអូខឹងណាស់បងប្អូនអត់ដែរឃើញការចឹងសួរតំណាងខ្ញុំនេះនៅមុខភ្លើងគ្រាន់ណាខ្ញុំនិយាយថាមិនទាសំណងពួកគាត់ហួរបាត់ហើយព្រោះអីគាត់បានភ្លាស់គ្នាហើយថាខ្ញុំមិនទាសំណងទេព្រោះធម្មជាតិខ្ញុំគ្រាន់តែគេឲ្យញឹមខ្វាច់សុំទោសមួយម៉ាត់ហ្នឹងគឺខ្ញុំលែងទាសំណងហើយតែវាខឹងបំផុតខឹងដែលយើងវាចាញ់បោកអំនឹងអញ្ចឹងវាចាញ់មនោគមគេ